សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃដូច្នេះសូមតាមដានទស្សនាព័ត៌មានដូចតទៅបាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារាគណៈនេះផងដែរខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដាននូវព័ត៌មានសិល្បៈមួយចំនួនដែលព័ត៌មានទី1គឺតកតងទៅនឹងល្បីឈូឈូមានស្នេហាជាមួយនឹងម្ចាស់ពាន The Voice Cambodia រដូវកាលទី2ម្ដាយឲ្យគេតាមដានដើម្បីដឹងរឿងកាន់តែច្បាស់តារាសម្ដែងសឿនផាន់ផាភួងបានអះអាងថានាងមិនប្រឆាំងពីទំនាក់ទំនងកូនស្រីអាងសជាតាហៅឈូឈូជាមួយនឹងទេពពិសិដ្ឋម្ចាស់ពាន The Voice Kid Cambodia រដូវកាលទី2ឡើយបើសិនជាពួកគេទាំងពីរស្រឡាញ់គ្នាមែននោះក៏ប៉ុន្តែការពិតអ្នកទាំងពីរគ្មានទំនាក់ទំនងពិសេសដូចជាការសង្ស័យនោះទេគឺគ្រាន់តែរាប់អានគ្នាធម្មតាតែប៉ុណ្ណោះព្រោះពួកគេនៅក្មេងៗណាស់អញ្ចឹងហើយនាងឈប់ឲ្យមានការយល់ច្រឡំតទៅទៀតសឿនផាន់ផាភួងថានាងមានកូនស្រីតែមួយគ្រាប់ប៉ុណ្ណោះហើយកន្លងមកមានអ្នកខ្លះដឹងថាជាកូនរបស់នាងក៏ប៉ុន្តែអ្នកខ្លះទៀតយល់ច្រឡំថាជាប្អូនស្រីក៏មានដែរតែនាងនៅស្ងៀមស្ងាត់មិនតបតឡើយសឿនផាន់ផាភួងបានថ្លែងថាមានគេសួរច្រើនមកហើយអំពីទំនាក់ទំនងកូនស្រីខ្ញុំជាមួយនឹងពិសិដ្ឋហ្នឹងព្រោះឃើញពួកគេស្និទ្ធស្នាលគ្នាខ្ញុំអត់អស់ចិត្តក៏ឲ្យគេតាមដានមើលដោយមិនឲ្យពួកគេដឹងខ្លួនទេព្រោះចង់ដឹងការពិតហើយបានដឹងច្បាស់អស់ទៅហើយថាពួកគេគ្រាន់តែរាប់អានគ្នាធម្មតាអត់មានរឿងស្នេហាអីជាមួយគ្នាទេខ្ញុំសូមឲ្យបងប្អូនឈប់យល់ច្រឡំតទៅទៀតថាពួកគេស្រឡាញ់គ្នាព្រោះអ្នកទាំងពីរនៅក្មេងៗណាស់ហើយឈូឈូនឹងពិសិដ្ឋរាប់អានគ្នាតាំងតែពីមុនពិសិដ្ឋលើកពានម្លេះក្រៅពីអះអាងថាកូនស្រីគ្មានទំនាក់ទំនងស្នេហាជាមួយនឹងតារាចម្រៀងហងមាសនោះសឿនផាន់ផាភួងក៏បានប្រាប់ដែរថាឈូឈូត្រូវបានផលិតកម្មហងមាសហើយរូបនាងថតសម្ដែងជាតួឯកក៏ប៉ុន្តែដោយសារតែនាងជាប់នៅរៀនទើបមិនអាចឈប់ឬផ្អាកការសិក្សាមកថតភាពយន្តបាននោះឡើយក៏ប៉ុន្តែក្រោយពេលកូនស្រីរៀនចប់ហើយរូបនាងអនុញ្ញាតឲ្យកូនលេងសិល្បៈទៅតាមទេពកោសល្យដែលរូបនាងមានផាន់ផាភួងបានបន្ថែមថាខ្ញុំស្ដាយដែរដែលថ្មីថ្មីនេះខាងផលិតកម្មរស្មីហងមាសបានហៅឈូឈូឲ្យថតកុនរឿងឲ្យគេដែលលេងតំណែងជាតួឯកតែម្ដងក៏ប៉ុន្តែដោយសារកូនខ្ញុំជាប់រៀនទើបមិនអាចផ្អាកការសិក្សាទៅថតរឿងនោះបានទេឈូឈូរៀននៅថ្នាក់ទី10សាលាឯកជន1ហើយនៅពេលកន្លងមកធ្លាប់ថតការ៉ាអូខេជាមួយនឹងទេពិសិដ្ឋនិងធ្លាប់ដើរម៉ូដែលផាភួងបានបន្ថែមថាខ្ញុំមិនជំទាស់កូនស្រីទេបើគេចង់លេងសិល្បៈថ្ងៃក្រោយគេអាចចូលបានក៏ប៉ុន្តែនៅពេលនេះឲ្យកូនផ្ដោតលើការសិក្សាឲ្យបានល្អជាមុនសិនបាទនេះគឺជាការលើកឡើងរបស់សឿនផាន់ផាភួងដែលបញ្ជាក់ថាអ្នកនាងឲ្យគេតាមដានកូនស្រីនិងទេពិសិដ្ឋហើយពួកគេទាំងពីរគឺគ្មានទំនាក់ទំនងស្នេហាជាមួយគ្នានោះទេគ្រាន់តែជាការរាប់អានតែប៉ុណ្ណោះបាទសូមស្វាគមន៍នឹងបន្តមកកាន់ព័ត៌មានទី2គឺតកតងទៅនឹងមាសសុខសភាលេចសញ្ញាចូលរោងការហើយមាសសុខសភាបានតែងខ្លួនឈុតកូនក្រមុំឥណ្ឌាគណៈពេទ្យស្វាមីរបស់នាងលោកអត្រាដាតែងខ្លួនធ្វើកូនកំឡោះឥណ្ឌាផងដែរដែលមើលទៅពួកគេស័ក្តិសមគ្នាខ្លាំងណាស់ក្រោយពេលរួមរស់ជាមួយគ្នា11ឆ្នាំមកនេះគឺជាសញ្ញាមួយបង្ហាញថាសុភានិងស្វាមីចិត្តដល់ពេលតែងខ្លួនកូនកំឡោះកូនក្រមុំចូលរោងការមែនតែនហើយមាសសុខសុភាបានធ្វើឲ្យមានការចាប់អារម្មណ៍ខ្លាំងនៅថ្ងៃបុណ្យ Halloween កាលពីពេលថ្មីៗនេះព្រោះរូបនាង
មិនបានតបតែងខ្លួនគូមុខគូមាត់ជាខ្មោចដូចជាតារាផ្សេងផ្សេងនោះទេក៏ប៉ុន្តែបែរជាសភានាំស្វាមីស្លៀកពាក់ឈុតកូនកំឡោះកូនក្រមុំឥណ្ឌាទៅវិញដែលធ្វើឲ្យមិត្តភ័ក្ដិរួមអាជីពសួរជជីកទៅតារាសំនៀងផ្អែមរូបនេះថាតើសភាចង់រៀបការដូចឥណ្ឌាមែនទេយ៉ាងណាសុភានៅតែព្យាយាមមិនប្រាប់អំពីថ្ងៃដែលរូបនាងត្រូវរៀបការពិតប្រាកដថានឹងធ្វើឡើងនៅពេលណាហើយរូបនាងរៀបការតាមប្រពៃណីខ្មែរឬចង់រៀបការតាមប្រពៃណីឥណ្ឌាដោយដែលរូបនាងនឹងប្តីបានតែងខ្លួននោះទេមានសុខសុភាបាននាំស្វាមីលោកអត្រាដាទៅសំងំនៅកាណាដារយៈពេលជាង4ខែទើបតែវិលត្រឡប់មកវិញនៅមុនថ្ងៃបុណ្យអុំទូកនេះការទៅសំងំកើបលុយនៅក្រៅស្រុកជាងកន្លះឆ្នាំរបស់មាសសុខសភាត្រូវបានគេសង្ស័យថារូបនាងសំងំសន្សំយកលុយរៀបការប្តីនៅដើមឆ្នាំ2020នេះឲ្យផ្អើលមេឃដូចជាមង្គលការអក្សរគុណកញ្ញាដែរក៏ប៉ុន្តែរហូតមកទល់នឹងពេលនេះសុភានៅតែមិនប្រាប់អំពីថ្ងៃរៀបការពិតប្រាកដឡើយដោយរូបនាងធ្លាប់បានប្រាប់អ្នកយកព័ត៌មានយើងនៅចម្លើយខុសគ្នាម្ដងរួចមកហើយថាអាចរៀបការ2ឬក៏3ឆ្នាំខាងមុខទៀតនឹងជួញកាលថាគ្មានកម្រងរៀបការជាចំហឡើយយ៉ាងណាអ្នកដែលសិទ្ធស្នាលជាមួយនឹងមាសសុខសភាបានបង្ហើបឲ្យដឹងថាដាច់ខាតតារាចម្រៀងល្បីឈ្មោះរូបនេះត្រូវតែរៀបការតាមប្រពៃណីខ្មែរដើម្បីបញ្ចប់នៅការរិះគន់ទាំងឡាយថានាងចង់ល្បីសុខចិត្តសាងស្នេហ៍ឥតខាន់ស្លាអ្វីដែលធ្វើឲ្យសុភាកាន់តែមិនអាចគេចផុតអំពីការចូលរួមការថែមទៀតនោះដោយសារតែគូប្រជែងរបស់នាងគឺអុកសកុនកញ្ញារៀបការផ្អើលពេញផ្ទៃប្រទេសហើយការរៀបការភ្លាមភ្លាមយកកូនផ្លែតនេះហេតុនេះហើយបានជាសភាមិនអាចនៅស្ទាក់ស្ទើររឿងរ៉ាវរៀបការតទៅទៀតបានឡើយព្រោះរូបនាងក៏ចង់បានកូនង៉ែត3ប្រឡែងលេងដូចជាអុកសកុនកញ្ញាផងដែរតែមិនអាចយកកូនមុនពេលរៀបការបានឡើយអ្នកជំនាញសិល្បៈបានលើកឡើងថាមានសុខសភាកាត់បន្ថយចិត្តខ្លាចរៀបការបានទៅហើយនៅពេលដែលឃើញអុកសកុនកញ្ញាហ៊ានរៀបការជាចំហនោះដោយឡែកស្វាមីរបស់សុភាលោកគ្រូពេទ្យរាដាវិញចាំបំពេញបំណងសុភាគ្រប់ពេលទាំងអស់បើទោះបីជាពន្យាពេលរៀបការច្រើនឆ្នាំតទៅទៀតឬក៏ត្រូវរៀបការភ្លាមក៏រូបលោកអាចផ្គាប់ចិត្តតារារូបនេះផងដែរព្រោះលោករាដាទុកសិតឲ្យសុភាជាអ្នកសម្រេចចិត្តគូបញ្ជាក់ថានៅរយៈពេលចុងក្រោយនេះមានសុខសុភាបានពង្រឹងអាជីពចម្រៀងដោយផ្ដោតលើការរកលុយទាំងក្នុងនិងក្រៅស្រុកដែលធ្វើឲ្យរូបនាងជាតារាដែលឈានមុខគេនៅក្នុងការរកប្រាក់ចំណូលខ្ពស់ប្រចាំឆ្នាំផងដែរពិសេសគឺកំឡុងពេលដែលអុកសកុនកញ្ញាសម្រាលកូនង៉ែតទៀតដែលធ្វើឲ្យសុភាមមាញឹកស្ទើរតែរកពេលដេកពួនមិនចង់បានក៏ប៉ុន្តែរឿងដែលមហាជនចង់ដឹងខ្លាំងនោះថាតើមានសុខសភានឹងហក់ចូលហងមាសនៅពេលដែលអុកសកុនកញ្ញានៅសសៃខ្ចីឡើងឆាកមិនទាន់កើតនេះឬមួយក៏រូបនាងនៅតែក្រាញ់ដានៀលមិនចូលទ្រនំធំនេះទៀតបន្ទាប់ពីរូបនាងត្រូវបានហងមាសពេញចិត្តជាច្រើនឆ្នាំមកហើយក៏ប៉ុន្តែអស់ទាញមិនបានសម្រេចនោះយ៉ាងណាមានសុខសភាធ្លាប់បាននិយាយថានាងមិនមែនជាតារាចម្រៀងមានកងត្រាជាមួយថោនទេហើយរឿងចូលហងមាសរូបនាងត្រូវតែសិក្សាឲ្យបានច្បាស់លាស់សិនទើបធ្វើការសម្រេចចិត្តតាមក្រោយក្រៅពីមានសុខសភាតារាដែលសាងស្នេហ៍ជាច្រើនឆ្នាំក៏ប៉ុន្តែមិនព្រមរៀបការមិនមានច្រើនទៀតឡើយនៅពេលនេះហេតុនេះហើយបានជាមហាជនមួយចំនួនសរសើរសុភាថានាងសុខចិត្តទាត់ចោលសំណើស្នេហ៍មន្ត្រីធំធំ
មកជ្រើសរើសយកលោកគ្រូពេទ្យអត្រាដានៅពេលនេះដោយសារតែអ្នកទាំងពីរមានចិត្តចុះសម្រុងគ្នាច្រើនជាងខ្វែងគំនិតគ្នាហេតុនេះហើយបើទោះបីជារស់នៅជាមួយគ្នា11ឆ្នាំមិនបានរៀបការពិតមែនតែចំណងស្នេហ៍នៅតែរក្សាបានដែលខុសពីតារាមួយចំនួនប្រញាប់រៀបការហើយក៏លែងលះគ្នាយ៉ាងតក់ក្រហល់ដែរប៉ាននេះគឺជារឿងរ៉ាវជីវិតរបស់មេសុខសុភានិងលោកអត្រាដាដែលស្រឡាញ់គ្នារយៈពេល11ឆ្នាំក៏ប៉ុន្តែមិនទាន់រៀបការតាមប្រពៃណីខ្មែរហើយអ្នកទាំងពីរថ្មីថ្មីនេះបានស្លៀកឈុតកូនកំឡោះកូនក្រមុំឥណ្ឌាដែលធ្វើឲ្យគេដឹងថាអ្នកទាំងពីរកំពុងតែផ្ដល់សញ្ញាថាចិត្តចូលរួមការហើយបាទដូច្នេះសម្រាប់ព័ត៌មានទី2ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានទី3ជាបន្តបាទសូមស្វាគមន៍នឹងបន្តមកកាន់ព័ត៌មានទី3គឺតកតងទៅនឹងលោក M Chiwa ថាគ្រូពេទ្យមួយចំនួនសម្ដីឆ្លើយនឹងអសិលធម៌តារាសម្ដែងលោក M Chiwa បានធ្វើការរិះគន់ចំពោះមន្ទីរពេទ្យមួយចំនួនដែលជាដៃគូសហការជាមួយនឹងបេឡាជាតិរបបសន្តិសុខសង្គមហៅកាត់ថាបសសដែលមានសម្ដីឆ្លើយអសិលធម៌ចំពោះអ្នកប្រើបានបសសការរិះគន់បែបនេះបន្ទាប់ពីលោកបានឃើញនៅព័ត៌មានដែលកម្មការនីម្នាក់ខ្ចលកនៅក្នុងរោងចក្រនឹងមកសម្រាកនៅក្នុងមន្ទីរពេទ្យបែរជាគ្រូពេទ្យមិនយកចិត្តទុកដាក់បណ្ដាលឲ្យនារីកម្មករនោះដាច់ខ្ចល់ស្លាប់នៅក្នុងមន្ទីរពេទ្យដោយតារាសម្ដែងរូបនេះបានបញ្ជាក់នៅក្នុងសំណេរយ៉ាងដូចនេះថាថ្នាក់ដឹកនាំខាងលើគួរមានវិធានការពួកគ្រូពេទ្យមួយចំនួនដែលកាន់បសសពេលខ្លះគ្នាឈឺមិនពិនិត្យឲ្យថ្នាំប៉ារ៉ាពីរគ្រាប់ឲ្យទៅវិញមិនដឹងថ្នាក់លើដែលកាន់កាប់បសសមកត្រួតពិនិត្យមន្ត្រីខ្លួនខាងក្រោមមានចរិតបែបណាសម្ដីឆ្លើយអសិលធម៌មើលងាយអ្នកជំងឺបើអស់លោកមិនជឿបន្លំតែខ្លួនឯងធ្វើជាស្លៀកខោអាវយឺតរយីរយាកចូលក្នុងមន្ទីរពេទ្យហើយហុចបានបសសឲ្យគេដឹងហើយថាចរិតពេទ្យខ្លះសម្ដីយ៉ាងម៉េចនៅក្នុងនាមជាប្រជាពលរដ្ឋម្នាក់សូមឯកឧត្តមប្រធានជួយត្រួតពិនិត្យកូនចៅខាងក្រោមនិងប្រជុំជាមួយនឹងដៃគូមន្ទីរពេទ្យនានាមួយចំនួនដែលធ្វើកិច្ចសហប្រតិបត្តិការជាមួយគ្នាឲ្យជួយពង្រឹងនិងយកចិត្តទុកដាក់ដល់ប្រជាពលរដ្ឋក្រីក្រផងដោយក្តីគោរពពីខ្ញុំបាទអឹមជីវ៉ាបាទដូច្នេះសម្រាប់ព័ត៌មាននេះផងដែរខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel ព័ត៌មានតារានិងចុងក្រោយសូមជូនពរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានិងទីកន្លែង។